កម្ពុជាជាច្រើនរូបបានអង្រួនបេះដូងលើឆាកអន្តរជាតិភាពអស្ចារ្យរបស់ពួកគាត់ទាំងនេះបានធ្វើឲ្យកូនខ្មែរដតីទៀតមានភាពរំភើបក្នុងចិត្តដែលពួកគាត់បានចូលរួមលើកស្ទួយមុខមាត់ប្រទេសកម្ពុជាហើយក៏អរគុណទៅពួកគាត់ទាំងអស់គ្នាដែលបានធ្វើឲ្យមុខមាត់ប្រទេសកម្ពុជាយើងរីកសុខសាយទូទាំងសកលលោកក្នុងនោះហុងភេរិនខ្មែរអាចារ្យច័ន្ទរតនាកូនខ្មែរចម្រុះប៉ាល់ជីវ័នមេដៃមាសតៃក្វាន់ដូកុមារាសាលីចេះនិយាយជាង10ភាសាស្រុនភាវីមេដៃស្នូកឃើសុនជីមៃមេដៃមាសតៃក្វាន់ដូខឹមឌីម៉ាមេដៃមាសកីឡាករខ្មែរកីឡាករគុនខ្មែរ